បាទសួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះយើងមកសិក្សាអំពីស្រៈទោលសំឡេងខ្លីណា OK ទាំងអស់គ្នាមកមើលយើងមានស្រៈទោលសំឡេងខ្លីចំនួន4បាទទី1នេះគឺ A មានសំឡេង A OK E មានសំឡេង អ បាទ I មានសំឡេង I និងចុងក្រោយ O មានសំឡេង អ OK ទាំងអស់គ្នាមកមើលពាក្យឧទាហរណ៍របស់យើងមួយមួយមកបាទពាក្យទី1នេះគឺយើងមានស្រៈ A ណា M A នេះ A បាទ N man man OK បុរសតើគ្នាមកមើលពាក្យបន្តទៀតមកបាទពាក្យទី2នេះគឺយើងមានស្រៈ អ វិញណា T T E A N ណា ten 10 OK 10លេខ10តើគ្នាមកមើលស្រៈមួយទៀតបាទគឺស្រៈ E ណា B B I នេះ E N bin OK B E N bin bin យើងសំដៅលើធុងសម្រាមណាពាក្យចុងក្រោយតើគ្នាអឺអបាទអរអូនេះអ D ដណា rod rod គឺយើងសំដៅលើដងស្ទូចណា OK តើអ្នកគ្នានៅក្នុងវីដេអូនេះយើងសិក្សាអំពីស្រៈទោលសំឡេងខ្លី OK យើងមាន4បាទគឺមានស្រៈ អ ស្រៈ អ ស្រៈ អ៊ីហើយនិងស្រៈ អហើយតើអ្នកគ្នាអាចយករូបរាងស្រៈទោលសំឡេងខ្លីនេះទៅសម្គាល់ពាក្យដតីបានណាតើគ្នាគ្រាន់តែស្វែងយល់សំឡេងជាជាអ្នកខាងដើមបាទហើយនិងខាងចុងដែលមានទម្រង់3អក្សរបែបនេះអញ្ចឹងយើងយកសំឡេងខ្លីនេះទៅសម្គាល់ទៅយើងអាចអានពាក្យបានយ៉ាងងាយណា។